បំណុលសាធារណៈរបស់សហរដ្ឋអាមេរិកបានបំបែកកំណាត់ត្រាប្រវត្តិសាស្ត្រដោយបានកើនលើស100%នៃផលិតផលក្នុងស្រុកសរុប GDP ដែលជាកម្រិតមួយធ្លាប់ត្រូវបានចាត់ទុកថាមិនអាចទៅរួច។ យោងតាមទិន្នន័យគិតត្រឹមថ្ងៃទី31ខែមីនា បំណុលសាធារណៈបានឈានដល់31.1265ពាន់លានដុល្លារ ខណៈ GDP មានចំនួន31.1215ពាន់ដុល្លារ ដែលធ្វើឲ្យសមាមាត្របំណុលធៀបនឹង GDP កើនឡើងដល់100.2%បើធៀបនឹង99.5%នៅចុងឆ្នាំសារពើមុន។ ដំណើរនេះអាចនឹងបំបែកកំណត់ត្រាបំណុលសាធារណៈដែលធ្លាប់បានបង្កើតឡើងក្រោយសង្គ្រាមលោកលើកទី2។ ការកើនឡើងនេះគឺបណ្ដាលមកពីឱនភាពថវិកាប្រចាំឆ្នាំរបស់រដ្ឋាភិបាលសហព័ន្ធដែលស្ថិតក្នុងកម្រិតខ្ពស់ខ្លាំងស្មើនឹងជិត5%នៃ GDP។ បច្ចុប្បន្នរដ្ឋាភិបាលអាមេរិកចំណាយអស់1.33ដុល្លារសម្រាប់រាល់1ដុល្លារដែលខ្លួនរកបាន ដោយឱនភាពថវិកាសម្រាប់ឆ្នាំនេះត្រូវបានព្យាករណ៍ថាមានចំនួន1.900ពាន់លានដុល្លារ។ ស្ថានភាពនេះត្រូវរំពឹងថានឹងបន្តកើតមានដោយសារគោលនយោបាយកាត់បន្ថយពន្ធបានចូលជាធរមានប៉ុន្តែវិធានការកាត់បន្ថយការចំណាយមិនទាន់ត្រូវបានអនុវត្តនៅឡើយ។ ទោះបីជាការកើនឡើងនេះមិនបង្កឲ្យមានវិបត្តិសេដ្ឋកិច្ចភ្លាមៗក៏ដោយ ក៏វាបានឆ្លុះបញ្ចាំងពីសម្ពាធហិរញ្ញវត្ថុដែលបានដួសកាតជាច្រើនទសវត្សរ៍មកហើយ និងមានផលប៉ះពាល់សំខាន់ៗដូចខាងក្រោម។ រដ្ឋាភិបាលកាន់តែប្រឈមនឹងអត្រាការប្រាក់ខ្ពស់ ដោយបច្ចុប្បន្នរាល់ការចំណាយចំនួន7ដុល្លាររបស់សហព័ន្ធ មាន1ដុល្លារត្រូវបានប្រើប្រាស់សម្រាប់ទូទាត់ការប្រាក់។ បំណុលសហព័ន្ធខ្ពស់នៅរយៈពេលវែងនឹងនាំឲ្យអត្រាការប្រាក់កើនឡើងសម្រាប់កម្ចីផ្សេងៗ ដូចជាទិញផ្ទះ ឡាន និងកាតអ៊ីណេដង។ ការកើនឡើងអត្រាការប្រាក់នឹងធ្វើឲ្យខ្សោយដល់ការវិនិយោគឯកជន ដោយសារវាទាញយកមូលនិធិចេញពីសេដ្ឋកិច្ច។ ចំពោះការព្យាករណ៍ទៅអនាគតមានទស្សនៈខុសគ្នា។ ការិយាល័យថវិការបស់សភាអាមេរិក CBO ព្យាករណ៍ថាសមាមាត្របំណុលនឹងឈានដល់100.6%នៅចុងឆ្នាំសារពើនេះ និងបន្តកើនឡើងរហូតដល់120%នៅឆ្នាំ2036 និង170%នៅឆ្នាំ2056 ដោយផ្លែកលើការសន្មត់ថាគោលនយោបាយកាត់បន្ថយពន្ធថ្មីៗរបស់ប្រធានាធិបតី Donald Trump នឹងបន្តមានសុពលភាព។ ផ្ទុយទៅវិញ រដ្ឋដាវរបស់លោកត្រាំបានព្យាករណ៍ថាសមាមាត្របំណុលនឹងធ្លាក់ចុះមកនៅត្រឹម88%នៅឆ្នាំ2034 ដោយផ្អែកលើការសន្មត់ថាពួកគេនឹងទទួលបានចំនួនពន្ធគុយយ៉ាងច្រើន ការកាត់បន្ថយការចំណាយយ៉ាងតឹងរ៉ឹង និងការសម្រេចបានកំណើនសេដ្ឋកិច្ចលឿនជាងមុន។